បាក់ស្ពានអូឆ្លុងនៅភូមិសែនអភិវឌ្ឍអាញាធរបាទគឺបិទចរាចរណ៍មិនឲ្យឆ្លងកាត់ជាបណ្ដោះអាសន្នអូឆ្លងបងប្អូនអូឆ្លងបាទឆ្លងបាទឆ្លដាក់ស្អូនងឆ្លងមិនឆ្លងទេណាបាទឆ្លងបាទមន្ទីរសាធារណការដឹកជញ្ជូនខេត្តក្រចេះនៅថ្ងៃទី30ខែតុលាឆ្នាំ2025បានចេញសេចក្តីជូនដំណឹងថាអាជ្ញាធរនឹងបិទមិនអោយយានយន្តគ្រប់ប្រភេទធ្វើដំណើរនៅលើកំណាត់ផ្លូវលេខ 3KRT 24ក្នុងភូមិសាស្ត្រភូមិបាទគឺសែនអភិវឌ្ឍឃុំក្រញូងសែនជ័យស្រុកស្នួរខេត្តក្រចេះដោយសារតែស្ពានអូឆ្លុងបាទគឺដោយសារតែស្ពានអូឆ្លងបាទគឺមានការបាក់ស្រុតទាំងស្រុងបាទមន្ត្រីមន្ទីរសាធារណការគឺបានគូបញ្ជាក់ថាស្ពានអូឆ្លងជាប្រភេទស្ពានកម្រាលដែកបេតុងបាទគឺកម្រាលដែកបាឡេបាទជាស្រ័យប្រវែង39ម៉ែត្រដែលបានបាក់ដោយសារតែរថយន្តធុនធំដឹកកសិផលដំឡូងបើកឆ្លងកាត់បាទឲ្យឆ្លងកាត់អីទេបាក់ស្ពានបាទបាក់បាទហ្នឹងទៅតាមណាដល់នោះមានជីដ្រូនកសិកម្មដើម្បីបញ្ជាការធ្វើចរាចរណ៍ឆ្លងកាត់និងគ្រោះថ្នាក់បាទគឺដែលអាចកើតមានឡើងជាយថាហេតុមន្ទីរសាធារណការនៅដឹកជញ្ជូនខេត្តក្រចេះសូមផ្អាកជាបណ្ដោះអាសន្ននៃយានយន្តគ្រប់ប្រភេទធ្វើដំណើរឆ្លងកាត់តាមទីតាំងស្ពានបាទគឺមួយនេះជាមួយគ្នាបងប្អូនប្រជាពលរដ្ឋអាចធ្វើដំណើរតាមផ្លូវវាងបាទគឺឈ្មោះផ្លូវ107ដែលស្ថិតនៅភូមិ104ឃុំក្រញូងសែនជ័យស្រុកស្នួរខេត្តក្រចេះបាទរហូតដល់ការជួសជុលស្ពានមួយនេះបានរួចរាល់ឡើងវិញបាទចាំបន្តរឿងយើងគួរតែជជែកគ្នាខ្លះបងប្អូនអញ្ចឹងមកខ្ញុំឲ្យទាំងពីរអ្នកហ្នឹងគេមិនសូវពេញចិត្តទេដោយសារយើងនិយាយត្រង់ពេកត្រង់រឿងអីបងប្អូនរឿងការដឹកជញ្ជូនលើសកម្រិតណាដាក់ធ្ងន់ណែផ្លូវយើងស្ពានយើងជាស្នាដៃរបស់តាំងពីសម័យសម្ដេចតេជោកសាងឲ្យបងប្អូនប្រជាពលរដ្ឋធ្វើដំណើរផ្លូវអត់នេះបើអត់ស្ពានណាស្មានតែស្រួលមែនបាទជីកទូកជីកកំពង់ចម្លងប្រហែលណាហើយកន្លែងក្រោមជ្រៅណាឆ្លងដើរអត់កើតទេចឹងស្ពានមួយគឺបានចម្លងបងប្អូនប្រជាពលរដ្ឋបានយ៉ាងងាយស្រួលឆ្លងទៅឆ្លងមកមិនបាន1នាទីផងកាត់ស្ទឹងមួយណាកាត់ព្រែកកាត់អូមួយតធំគឺស្រួលមែនទេតែចំពោះការគ្រប់គ្រងរបស់បងមន្ត្រីមានសមត្ថកិច្ចឬអាជ្ញាធរអនុញ្ញាតឲ្យរថយន្តធុនធ្ងន់ដឹកជញ្ជូនដោយអត់មានការគិតគូរឬក៏អប់រំណែនាំរបស់ពួកគាត់ឃើញបើផ្លាញតែមួយផ្លែតទេនេះស្ពានចាស់ទ្រុឌទ្រោមរៀងគ្នារៀងចំណាស់យូរដែរហើយឡានដឹកដំឡូងមិនតិចតោនណាបងប្អូនបាទរាប់សិបតោនតើស្ពានឯណានៅបានមិនខ្ទេចខ្ទីអស់ហើយចឹងបើខ្ញុំតែងតែលើកឡើងថាគង់តែមានថ្ងៃណាមួយខូចស្ពានបាក់ស្ពានខូចផ្លូវបើមិនខូចស្ពានខូចថ្នល់ទេគឺវានាំឲ្យប៉ះពាល់ទៅដល់បងប្អូនប្រជាពលរដ្ឋដែលការដឹកលើកម្រិតហ្នឹងដូចជាផ្លូវនឹងផ្លូវគ្រួសក្រហមហើយឈូសស្អាតធ្វើស្អាតលេងដឹកម្ដងសិតតែ40តោនដឹកម្ដង50តោនហើយស្ពាននឹងអាចទ្របានតែ25តោនឬក៏30តោនឧទាហរណ៍ហើយចុះបើឡានដាក់40តោននៅនឹងឧទាហរណ៍ចឹងទៅបាទតើវានៅទ្រការទេបាទទប់អីជាប់ទប់មិននៅទេហើយស៊ូតែមួយផ្លែតហ្នឹងតើណាដាក់មេប្រូចបាត់ហើយនេះខ្ញុំមិនមែនស្ដីបន្ទោសអ្នករ៉ូស៊ីបងប្អូនដឹកផលកសិកម្មទេប៉ុន្តែការដឹកជញ្ជូននេះសូមមេត្តាដឹងអំពីផ្លូវដែលយើងធ្វើដំណើរផងតើយើងដឹកទៅផ្លូវណាផ្លូវនឹងមានអីខ្លះឆ្លងកាត់ស្ពានណាខ្លះហើយស្ពាននឹងវាអាចទ្រទម្ងន់រាប់សិបតោនរបស់បងប្អូនបានដែរទេនេះការបំផ្លាញតែមួយផ្លែតទេណាបាក់ស្ពានមួយដែលត្រូវបងប្អូនប្រជាពលរដ្ឋប្រើប្រាស់ដឹកផលកសិកម្មឆ្លងទៅឆ្លងមកទៅសាលារៀនទៅមន្ទីរពេទ្យរបស់គាត់មួយផ្លែតឥឡូវបាក់អស់បាទនឹងសង្ឃឹមថាអាជ្ញាធរមានសមត្ថកិច្ចកន្លែងណាមានស្ពានបាឡេស្ពានថ្មចាស់រៀងទ្រុឌទ្រោមគូតែចាត់វិធានការផងដាក់អប់រំណែនាំលើស្លាកដាក់ប៉ាយនៅក្នុងតំបន់ហ្នឹងហ្មងវាតម្លៃថាផ្លូវនេះមិនអាចដឹកលើសចំនួនតោនប៉ុណ្ណេះបានទេហើយរថយន្តកម្ពស់ខ្ពស់ពេកមិនអាចដឹកបានទេដឹកបានដែរបងប្អូនចំពោះដំឡូងមីដំឡូងអីយើងប្រើរថយន្តមុំទៅដឹកចេញពីចំការហើយអាចយកទៅសាងនៅរថយន្តធុនធ្ងន់ណាដែលអាចដឹកលើផ្លូវជាតិអីផ្សេងទៅតែផ្លូវចូលទៅក្នុងទីជនបទវាអាចទ្របានតែធ្ងន់ល្មមថា20តោន10តោន
ឬក៏ត្រាំក្រោម30តោនហើយដុកកាន់តែធ្ងន់ទៅត្រូវឲ្យកាត់មិនខ្ទេចខ្ទីអត់ បាទពូពេលខ្លះការចង់ចំណេញខ្លួនឯងតែម្នាក់ដែលពុំខាតបងប្រជាពលរដ្ឋដែលគាត់ទទួលផលជាច្រើនភូមិក៏មិនកើតដែរ ក៏មិនកើតដែរដូចស្ពានមិញទៅត្រមិនកើតមុនហ្វានឡានតិចទេមិញគាត់តែភ្លឺប្រហែលភ្លឺឡាន បាទ តែតិចតោនទេហើយស្ពានទៅត្រមិនកើតសូម្បីស្ពានកោះកុងប្រហែលខែមុនដែលយើងរាយការណ៍ជូនបេតុងខាងក្រោមផ្ទាត់បែកថ្មបងប្អូនដោយសារដឹកថ្មដឹកខ្សាច់ធ្ងន់ដែលនាំឲ្យខូចផ្លូវជាដើម